ាសូមអរគុណលោកកុយវ៉ាត់អគ្គនាយកក្រុមហ៊ុន Vitras Group ជាបន្តសូមអញ្ជើញបេក្ខជនទី4លោកបណ្ឌិតឆាតសុឆេតអ្នកគ្រប់គ្រងបណ្ណាគារឆាតសុឆេតឡើងមកប្រគល់បញ្ជូនសាររយៈពេល7នាទីជាបឋមខ្ញុំគណៈសូមមកស្ការថ្វាយបង្គំប្រសងខ្មែរគ្រប់ព្រះអង្គដោយសេចក្តីគោរពជ្រះថ្លាសូមជម្រាបសួរចំពោះគណៈកម្មការគ្រប់រូបដោយសេចក្តីរាប់អានសូមជម្រាបសួរចំពោះភ្ញៀវកិត្តិយសទាំងអស់ហើយសូមអរគុណចំពោះបងរដ្ឋាហើយម្យ៉ាងទៀតខ្ញុំសូមអរគុណចំពោះបងកុកញ៉ាតាមណានស្រុនដែលគាត់ទើបតែប្រាប់ខ្ញុំម្សិលមិញថ្ងៃដោយសារស្លាកនេះអត់មានឈ្មោះខ្ញុំទេប៉ុន្តែខ្ញុំសប្បាយចិត្តនៅក្នុងការចែកលេខនៅក្នុងប្រធានបទថ្ងៃនេះហើយយ៉ាងទៀតនោះខ្ញុំសូមអរគុណចំពោះភារកិច្ចរបស់ខ្ញុំដែលគាត់បានមកផ្ដល់កម្លាំងចិត្តខ្ញុំនៅខាងមុខនេះឯងបាទចំពោះគ្រូសានីមួយនីមួយបង្កើតបរិយាកាសដូចនេះដើម្បីឲ្យខ្លាយជាអ្នកដឹកនាំនោះខ្ញុំនិយាយអំពីភាពអស្ចារ្យរបស់គ្រូសាសិនតេតិននៅក្នុងទ្រឹស្ដីរបស់ព្រះពុទ្ធទ្រឹស្ដីព្រះពុទ្ធព្រះអង្គសម្ដែងថាដើម្បីបង្កើតបរិយាកាសឲ្យគ្រូសាមួយល្អប្រសើរទៅបានទី1គឺផ្ដល់ភាពជឿជាក់ដល់គ្នាជាក់ស្ដែងគ្រូសារបស់ខ្ញុំគាត់មិនសូវនៅខ្មែរហើយបើសិនជាខ្ញុំមិនជឿជាក់គាត់ទេគាត់ទៅក្រៅពិបាកខ្ញុំនៅខ្មែរពិបាកដូច្នេះគឺសំខាន់គឺភាពជឿជាក់រវាងគ្នានឹងគ្នាចំណុចទី2គឺការចេះចែករំលែកមានន័យថានៅពេលដែលខ្ញុំមានអីខ្ញុំនឹកដល់គាត់គាត់នឹកដល់ខ្ញុំជួនកាលគាត់ទុកដាក់ឲ្យខ្ញុំផងដែរចំណុចទី3គឺការចេះអធ្យាស្រ័យឲ្យគ្នានៅពេលដែលគាត់ខុសខ្ញុំក៏ចេះអធ្យាស្រ័យឲ្យគាត់នៅពេលដែលខ្ញុំខុសត្រូវអធ្យាស្រ័យវិញសមនឹងពុទ្ធដីកាថាយកខ្លួនជាឧបមាខុសម្ដងម្នាក់ឯងចំណុចទី4គឺចំណុចទី4គឺជួយដោះស្រាយនៅពេលដែលខ្ញុំមានបញ្ហាដូចជាភរិយាខ្ញុំគាត់មានក្រុមហ៊ុនមួយខ្ញុំមានបណ្ណាគារមួយដូច្នេះនៅពេលដែលមានបញ្ហាគឺជួយដោះស្រាយគ្នានេះឯងដែលជាបណ្ដុំមួយដែលថាធ្វើឲ្យគ្រួសារមានបរិយាកាសល្អចំណុចមួយទៀតដើម្បីឲ្យគ្រួសារល្អនោះគឺធំពីរបាញ់មិញគឺធំមួយគឺស្វាមីល្អស្វាមីល្អគឺស្វាមីដែលផ្ដល់តម្លៃឲ្យភរិយាទី2ស្វាមីល្អគឺជាស្វាមីដែលមិនចេះមើលងាយប្រពន្ធទី3ស្វាមីល្អគឺជាស្វាមីដែលមិនក្បត់ប្រពន្ធទី4ស្វាមីល្អគឺជាស្វាមីដែលផ្ដល់ភាពជាធំឲ្យប្រពន្ធទី5ស្វាមីល្អគឺជាស្វាមីដែលបកគលគ្រឿងអលង្ការឲ្យប្រពន្ធយ៉ាងណាមិញប្រពន្ធក៏ត្រូវធ្វើជាប្រពន្ធល្អនៅក្នុងគ្រួសារដែរទី1ប្រពន្ធស្រឡាញ់ញាតិឲ្យស្មើគ្នាកុំស្រឡាញ់តែញាតិខ្លួនឯងទី2ប្រពន្ធចេះទុកដាក់របស់ដែលស្វាមីរកបានមកមួយទៀតទី3គឺប្រពន្ធចេះចាត់ចែងកិច្ចការងារនៅក្នុងផ្ទះទី4គឺភរិយានឹងឯងគឺជាអ្នកចេះបែងចែកទ្រព្យសម្បត្តិមិនទ្រព្យសម្បត្តិប្តីបានមកប្រពន្ធយកទៅលេងសប្បាយអត់ត្រូវទេហើយចំណុចទី5ភរិយាល្អគឺជាភរិយាដែលឆ្លាតមិនខ្ជិលច្រអូសធំ3ខ្ញុំនិយាយអំពីរឿងគ្រូសាបន្តទៀតតើតើគ្រូសានីមួយមួយកើតបរិយាកាសដើម្បីខ្លាយជាអ្នកដឹកនាំគ្រូសានីមួយមួយកើតបរិយាកាសដើម្បីខ្លាយជាអ្នកដឹកនាំវាតល់តែយើងជាឪពុកជាម្ដាយចេះមើលកូនដើម្បីឲ្យកូនរបស់យើងវាល្អប្រសើរទៅបានមានចំណុច5ទី1ហាមកូនមិនឲ្យធ្វើអំពើអាក្រក់ផ្សេងផ្សេងទី2ប្រាប់កូនឲ្យធ្វើអំពើល្អផ្សេងផ្សេងទី3បញ្ជូនកូនឲ្យទៅរៀនសូត្រទី5រើសគូសកលទី4រើសគូសកលគឺមានន័យថាយើងជួយផ្ដល់គំនិតឲ្យកូនពីដើមគេប្រើពាក្យថាធ្វើស្រែមើលស្មៅទុកដាក់កូនចៅមើលផៅសណ្ដានធ្វើផ្ទះឲ្យមើលលំនៅឋានធ្វើជាក្រៅនៅមើលឆ្នាំងនិងពាក្យចាស់បុរាណពាក្យខ្ញុំបានលើកឡើងថាធ្វើស្រែមើលស្មៅទុកដាក់កូនចៅឲ្យត្រូវសង្កេតមនុស្សឥឡូវច្រើនទៅកើតអេតត្រូវសង្កេតប្រយ័ត្នស្ដាយក្រោយចំណុចទី5មានតែបន្ទាប់ពីរៀបចំគូសកលហើយឪពុកម្ដាយនឹងចេះបែងចែកទ្រពឲ្យកូនហើយតាមមើលកូនទៀតនេះជាបរិយាកាសមួយសម្រាប់គ្រូសាដើម្បីឲ្យខ្លាយទៅជាអ្នកដឹកនាំដូច្នេះបន្ទាប់ទៀត
ចំណុចទី4ធំដែលខ្ញុំលើកឡើងតេតិននៅក្នុងចំណុចទី5ធំតេតិនទៅនឹងក្នុងនាមជាអ្នកគ្រប់គ្រងអ្នកដឹកនាំដែលមានសីលធម៌តាមទ្រឹស្ដីពុទ្ធស្គាល់ពុទ្ធទេបងប្អូនពុទ្ធប្រសូតនៅណាថាតាមនេះទៅឥណ្ឌាខ្ញុំដែរដឹងដែរដែរឃើញដែរប៉ុន្តែពុទ្ធព្រះអង្គសំដែងអំពីមេដឹកនាំដែលមានសីលធម៌គឺចំណុចទី1ហ្នឹងគឺមេដឹកនាំបែងចែកការងារដាក់ទៅឲ្យត្រូវជំនាញឲ្យត្រូវជំនាញហើយឲ្យត្រូវនឹងកម្លាំងរបស់បុគ្គលិកនឹងទៀតចំណុចទី2គឺអ្នកដឹកនាំដែលមានសីលធម៌ល្អប្រសើរហ្នឹងគឺមានន័យថាឲ្យប្រាក់ខែហ្នឹងឲ្យវាសមស្របទៅនឹងបុគ្គលិកទី3មានន័យថាពេលដែលមានរបស់ឆ្ងាញ់កំហូបតែឯងចែកដល់បុគ្គលិកផងហើយចំណុចទី4នៅពេលដែលគ្នាឈឺកាត់អីហ្នឹងគឺយកចិត្តទុកដាក់ព្យាបាលឲ្យគ្នាផងហើយចំណុចទី5នៅពេលដែលគ្រូសាស្ត្រគ្នាមានបញ្ហាសុខភាពគ្នាមិនល្អឲ្យគ្នាឈប់សម្រាកអានឹងជាចំណុចមួយសំខាន់ហើយចំណុចមួយទៀតតេតិននៅក្នុងមេដឹកនាំល្អតាមទ្រឹស្ដីរបស់ពុទ្ធមេដឹកនាំល្អតាមទ្រឹស្ដីពុទ្ធគឺមានរហូតដល់ទៅ6ទី1មេដឹកនាំល្អហ្នឹងគឺជាអ្នកមានសេចក្តីអត់ធន់ទី2គឺភ្ញាក់រលឹករឿយរឿយទី3ឧស្សាហ៍ទី4គឺចែករំលែកទី5អណិតអសូរហើយទី6ហ្នឹងគឺចេះមើលខុសត្រូវដោយឡែកព្រះបាទជ័យមានទី7បានផ្ដល់យុទ្ធសាស្ត្រ7ក្នុងការដឹកនាំយុទ្ធធរទឹកអមរេកសម្រេចរាជសីសម្ដីអេសូធ្ងោប្រិនសបិនឋានសູ່ប្រាជ្ញាទន្សាយសបាយសម៉ោចទាំងនេះឯងគឺជាយុទ្ធសាស្ត្រក្នុងការដឹកនាំយ៉ាងទៀតជាកត្តាជំរុញឲ្យគ្រួសាររបស់យើងបង្កើតបរិយាកាសហើយនឹងក្លាយទៅជាអ្នកដឹកនាំល្អនៅក្នុងគ្រួសារសូមអរគុណចាសូមអរគុណលោកបណ្ឌិតឆាសុឆេតអ្នកគ្រប់គ្រងបណ្ណាគារឆាសុឆេតតាមបីមោទនភាពតអូតងអូដងនៃគ្រួសារខ្ញុំ